បន្ទាប់ពីរៀបចំកម្មវិធីបើកសម្ពោធអូឡាំពិកនៅលើទឹកទន្លេសែនជាមួយនឹងទស្សនីយភាពប្លែកល្អអស្ចារ្យមិនធ្លាប់មាននៅក្នុងប្រវត្តិអូឡាំពិកដល់ពេលវេលាដែលបារាំងត្រូវបូកសរុបលទ្ធផលនៅក្នុងនាមជាម្ចាស់ផ្ទះនៃការប្រកួតដណ្ដើមមេដាយអូឡាំពិកនៅពីសប្តាហ៍មកនេះលោកទូនីអេសតង់ហ្គេប្រធានគណៈកម្មាធិការរៀបចំអូឡាំពិកប៉ារី2024បានចេញមុខអះអាងមុនគេពីភាពជោគជ័យរបស់ប្រទេសបារាំងនៅក្នុងការរៀបចំព្រឹត្តិការណ៍អូឡាំពិកប៉ារីបើតាមអ្នករៀបចំរូបនេះទោះបីជាត្រូវរំខានដោយសារបញ្ហាអាកាសធាតុមិនអំណោយផលដូចជាភ្លៀងផ្គររន្ទះយ៉ាងណាក្តីក៏ប៉ុន្តែកម្មវិធីប្រកួតកីឡាអូឡាំពិកដែលមានអត្តពលិកអន្តរជាតិចូលរួមជាង 15,000 នាក់គឺបានប្រព្រឹត្តទៅដោយរលូននៅក្នុងបរិយាកាសដ៏រីករាយប្រជាប្រិយហើយនឹងបដិញ្ញាចិត្តខ្ពស់ពលគឺឆ្លើយតបទៅនឹងការទន្ទឹងចង់បានរបស់គណៈកម្មាធិការរៀបចំអូឡាំពិកប៉ារីមានផលរមាស់តិចតួចប៉ុណ្ណោះដែលបានធ្វើឲ្យបារាំងមិនអាចធ្វើជាម្ចាស់ផ្ទះល្អឥតខ្ចោះនោះគឺបញ្ហាទឹកទន្លេសែនដែលជាប់ផ្សៅមកទៅនឹងរឿងជាតិពលនៅក្នុងទឹកទន្លេរហូតធ្វើឲ្យគេលើកពេលមិនអាចរៀបចំការប្រកួតការហែលទឹកនៅក្នុងទឹកទន្លេសែនហើយនឹងកីឡាត្រីយ៉ាត់ឡុងតាមការគ្រោងទុកនៅពីសប្តាហ៍នៃការប្រកួតកីឡាអូឡាំពិកប៉ារីសបាយស្រស់ថ្លាក៏ប៉ុន្តែមិនមែនប៉ារីដែលគេបារម្ភខ្លាចថានឹងអាចកើតមានការវាយប្រហារភេរវកម្មបញ្ហាចរាចរណ៍កកស្ទះឬក៏មនុស្សប្រជិតគ្នានៅតាមមជ្ឈបាយធ្វើដំណើរសាធារណៈការគម្រាមកំហែងភេរវកម្មត្រូវបានគេដាក់បិទជិតនៅក្នុងដបជាមួយនឹងការពង្រីកប៉ូលីសទាហានប្រមាណ 35,000 នាក់នៅក្នុងមួយថ្ងៃមួយថ្ងៃនៅតាមផ្លូវជុំវិញកន្លែងប្រកួតបូកផ្សំទៅនឹងការរដ្ឋបិទវត្តមានយានយន្តប៉ារីបានក្លាយទៅជាទីក្រុងដ៏ស្ងប់ស្ងាត់សម្បូរទៅដោយអ្នកថ្មើរជើងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានកោតសរសើរស្នាដៃរបស់ប៉ូលីសហើយនិងភ្នាក់ងាររក្សាសន្តិសុខរួមទាំងអ្នកស្ម័គ្រចិត្តរាប់ម៉ឺននាក់ដែលបានជួយឲ្យបារាំងទទួលជោគជ័យនៅក្នុងការរៀបចំព្រឹត្តិការណ៍អូឡាំពិកលើកនេះក៏ប៉ុន្តែគេមិនភ្លេចគិតទេថាការលួចឆក់ប្លន់យ៉ាងហិង្សាបានកើនឡើងចំនួន 17% នៅក្បែរទីតាំងប្រកួតកីឡាអូឡាំពិកនៅជីក្រុងប៉ារីបារាំងជោគជ័យបញ្ចេញស្នាដៃរបស់ខ្លួននៅក្នុងការរៀបចំព្រឹត្តិការណ៍អូឡាំពិកក៏ប៉ុន្តែសួរថាតើបារាំងចំណេញឬក៏ខាតពីព្រោះថាខ្ទង់ចំណាយសម្រាប់អូឡាំពិកគឺមានទំហំដល់ទៅជិត 11,000 លានអឺរ៉ូដែលនៅក្នុងនោះជាង 4,000 លានអឺរ៉ូចាយទៅលើការធានាសន្តិសុខហើយនិងចរាចរណ៍បតាម website របស់គណៈកម្មាធិការអូឡាំពិកអន្តរជាតិគេលក់សម្បត្តិបានប្រមាណ 9.5 លានសម្រាប់ការប្រកួតអូឡាំពិក2សប្តាហ៍មកនេះតែប្រាក់ចំណូលបានមកពីការលក់សម្បត្តិនឹងអាចទូទាត់ជាមួយនឹងខ្ទង់ចំណាយជិត 4,000 លានអឺរ៉ូដែលរដ្ឋបារាំងត្រូវចំណាយសម្រាប់អូឡាំពិកប៉ារីសដែរទេបទពិសោធន៍កន្លងមកបានបង្ហាញថាកម្រនឹងមានប្រទេសម្ចាស់ផ្ទះរៀបចំអូឡាំពិកណាទទួលបានប្រាក់ចំណេញពីការរៀបចំកីឡាអូឡាំពិកណាលើកលែងតែទីក្រុង3ប៉ុណ្ណោះគឺ Los Angeles, Atlanta នៅសហរដ្ឋអាមេរិកហើយនិងទីក្រុង Sydney ដែលរួចខ្លួននៅក្នុងពេលរងចាំការបូកសរុបទូទាត់បញ្ជីនៅក្រៅចាប់កម្មវិធីប្រកួតគេវាតម្លៃថាជាមួយនឹងការចំណាយដ៏ខ្ពស់បារាំងគឺពិបាកនឹងចំណេញឬក៏រួចខ្លួនក៏ប៉ុន្តែបារាំងគឺបានចំណេញខាងមុខមាត់មានគេឈ្មោះល្បីដែលថាបានរៀបចំព្រឹត្តិការណ៍អូឡាំពិកដ៏ល្អពិសេសអស្ចារ្យមិនធ្លាប់មានសម្រាប់កម្មវិធីបិទនៅថ្ងៃអាទិត្យនេះបារាំងក្រុងនឹងធ្វើកម្មវិធីមួយដែលរឹតតែល្អពិសេសថែមទៀតពីព្រោះនឹងអាចមានតារាអន្តរជាតិល្បីៗមកចូលរួម
អ្នកទទួលរៀបចំកម្មវិធីសិល្បៈសម្រាប់អូឡាំពិកប៉ារីបានបញ្ជាក់ហើយថាផ្ទុយពីកម្មវិធីបើកសម្ពោធដែលផ្ដោតច្រើនទៅលើគុណតម្លៃរបស់ប្រទេសបារាំងកម្មវិធីបិទនៅថ្ងៃអាទិត្យនឹងបង្ហាញលោកគុណតម្លៃនៃស្មារតីកីឡាអូឡាំពិកដូចជាការចែករំលែកគ្នានៅក្នុងពិភពលោកមួយដែលកំពុងតែផុយស្រួយ។